Thein, President of the Senate of the Kingdom of Cambodia and Chairman of the ISC2, to deliver the official opening address and formally open the second Interparliamentary Speakers Conference. សូមគោរពអញ្ជើញសម្ដេចតេជោប្រធានព្រឹទ្ធសភា Bạn bạch đi, nị dụ răn trây thầy sân trạc thá, lấy đal nị dụ răn trây mà đòn. Sáng kết mơ, bạn bánh cứ nị dụ răn trây sọ sọ, đã nị dụ răn trây sọ khmau. Đôi chân cầm nát thà, sọ khmau mình bọc cắt thật mình thế, hai sọ sọ còn mình bọc cắt thật chả đẹp. Đâyคือเรื่องพุทธสำหรับไอ้ยาดอมลูกหลวงเตียวประเทศประสภีประเทศรัฐสภีไอ้ดอมลูกหลวงเตียวประเทศคณะปรดภูสมาชิกาสภีดำนางองค์การជាតិនិងអន្តរជាតិអស់លោកស្រីខ្ញុំពិតជាមានកិត្តិយសនឹងសក្តិសមណោះរីករាយឥតឧបមាក្នុងការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកស្រីមកកាន់ព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃសន្និសីទប្រធានសភាអន្តរសភាលើកទី2ក្រោមមូលបទសាមគ្គីភាពដើម្បីសន្តិភាពនិងវិបុលភាពរួមពង្រឹងច្បាប់អន្តរជាតិនិងដោះស្រាយចំនួនដោយសន្តិវិធីក្នុងនាមព្រឹទ្ធសភារដ្ឋសភានិងប្រជាជនកម្ពុជាខ្ញុំសូមសម្ដែងនៅកិរិយាកិច្ចស្និទ្ធស្នាលនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះថ្នាក់ដឹកនាំសភានិងប្រតិភូគ្រប់រូបដែលបានធ្វើដំណើរពីគ្រប់ទិសទីជុំវិញពិភពលោកដើម្បីមកចូលរួមក្នុងសន្និសីទដ៏មានសារៈសំខាន់នេះសម្ដេចឯកឧត្តមលោកជំទាវយើងជួបជុំគ្នានៅក្នុងសាលសន្និសីទដ៏ដងដំនេះមិនមែនដើម្បីផ្លាស់ប្ដូរពាក្យសម្ដីលួងលោមចិត្តឬផ្ដាល់ក្តីសង្ឃឹមដែលគ្មានការពិតនោះទេយើងមកទីនេះក្នុងនាមជាតំណាងដែលត្រូវបានជ្រើសរើសដោយប្រជាជនរបស់យើងក្នុងនាមជាអ្នកតាក់តែងច្បាប់និងជាអ្នកការពារជោគវាសនានៃប្រជាជាតិរបស់យើងកាតព្វកិច្ចរបស់យើងគឺត្រូវពិនិត្យមើលស្ថានភាពពិភពលោកដោយភាពស្មោះត្រង់តាមរយៈកសែភ្នែកនៃតថភាពនិយមដ៏មើងម៉ាត់ចំហរបស់យើងចំពោះមុខភូមិសាស្ត្រនយោបាយសកលដ៏ច្របូកច្បល់នាពេលបច្ចុប្បន្ននេះគឺត្រូវផ្អែកលើផ្នត់គំនិតជាក់ស្ដែងនិយមដ៏ជ្រាលជ្រៅមួយដែលកំណត់ថាយើងត្រូវត្រៀមខ្លួនសម្រាប់ស្ថានភាពដែលអាក្រក់បំផុតទន្ទឹមនឹងការប៉ងប្រាថ្នាចង់បាននៅស្ថានភាពដែលល្អបំផុតតថភាពជាក់ស្ដែងគឺពិតជាពិភពលោករបស់ជាក់ស្ដែងពិភពលោករបស់យើងបានផ្លាស់ប្ដូរទៅរករបត់ថ្មីដ៏គ្រោះថ្នាក់មួយដែលធ្វើឲ្យយើងធ្វើដំណើរឆ្លងកាត់ស្ថានភាពចលាចលជាប្រចាំយុគសម័យដែលងាយប្រែប្រួលនេះត្រូវបានកត់សម្គាល់ដោយការបាត់បង់នៅភាពជាអ្នកដឹកនាំផ្នែកសិលធម៌នៅលើឆាកអន្តរជាតិនិងញោមញីដោយភាពមិនប្រកបវិជ្ជានៃភូមិសាស្ត្រនយោបាយយ៉ាងខ្លាំងក្លាអ្វីដែលយើងធ្លាប់ជឿជាក់ជាសន្តិភាពធ្នាប់អន្តរជាតិដែលផ្អែកលើច្បាប់ត្រូវបានគេជន់ឈ្លីឲ្យคล้ายទៅជាឧបករណ៍នយោបាយដ៏សាមញ្ញមួយដែលត្រូវបានគេបង្វែរស្រេចតែចិត្តដើម្បីបម្រើផលប្រយោជន៍យុទ្ធសាស្ត្រដែលកំពុងប្រែប្រួលរបស់មហាអំណាចធំជាការគួរឲ្យសោកស្ដាយមនុស្សជាតិហាក់ដូចជាបានបរាជ័យក្នុងការ
រៀនសូត្រពីមេរៀនដ៏ឈឺចាប់នៃប្រវត្តិសាស្ត្របន្ទាប់ពីការបំផ្លិចបំផ្លាញនៃសង្គ្រាមលោកទាំងពីរលើកយើងបានតាក់តែងគោលការណ៍មនុស្សជាតិមួយចំនួនយ៉ាងច្បាស់លាស់រួចទៅហើយដើម្បីបង្ការកុំឲ្យយើងធ្លាក់ចូលទៅក្នុងចំនួនសកលជាលើកទី3ប៉ុន្តែជាអកុសលពិភពលោកហាក់កំពុងតែភ្លេចនៅមេរៀនដ៏ល្វីងជូរចត់ទាំងនេះដើម្បីស្វែងយល់ឲ្យបានច្បាស់អំពីស្ថានភាពចលាចលជាប្រចាំនៅក្នុងអភិបាលកិច្ចសកលយើងត្រូវពិនិត្យមើលឲ្យបានដិតដល់នៅនិន្នាការជារចនាសម្ព័ន្ធធំចំនួន3ដែលជះឥទ្ធិពលលើទិដ្ឋភាពអន្តរជាតិទី1ការកែសម្រួលជារចនាសម្ព័ន្ធនៅតុល្យភាពអំណាចជាប្រចាំដែលស្ដែងឡើងតាមរយៈការប្រកួតប្រជែងដ៏ស្វិតស្វាញនិងមិនថមថយរវាងមជ្ឈមណ្ឌលអំណាចចាស់និងមជ្ឈមណ្ឌលអំណាចដែលកំពុងលេចឡើងថ្មីការប៉ះទង្គិចរបស់ពួកគេបានបង្កើតឡើងនៅវិបត្តិជាប្រចាំនិងភាពមិនរៀបរយនៃរចនាសម្ព័ន្ធទី2ការយកអ្វីៗគ្រប់យ៉ាងធ្វើជាអាវុធនាពេលបច្ចុប្បន្ននេះអ្វីគ្រប់យ៉ាងចាប់ពីសេដ្ឋកិច្ចនិងបច្ចេកវិទ្យារហូតដល់ធនធានធម្មជាតិនិងខ្សែច្រវាក់ផ្គត់ផ្គង់សកលត្រូវបានបំផ្លែងទៅជាឧបករណ៍ផ្ទាល់នៃការបង្ខិតបង្ខំនិងការធ្វើសង្គ្រាមទី3ភាពសុពិចសុពិលនៃខ្សែខណ្ឌចែករវាងសង្គ្រាមនិងសន្តិភាពការនេះត្រូវបានស្ដែងឡើងតាមរយៈការប្រើប្រាស់យុទ្ធវិធីប្រផេះដែលមិនរុញច្រានស្ថានភាពឲ្យដល់កម្រិតសង្គ្រាមយោធាបែបប្រពៃណីប៉ុន្តែទន្ទឹមនេះជាលក្ខណៈរចនាសម្ព័ន្ធគឺមិនបានផ្ដល់នូវសន្តិភាពពិតប្រាកដនោះទេប្រសិនបើបណ្ដេតបណ្ដោយដោយគ្មានការទប់ស្កាត់បណ្ដាប្រទេសនានាអាចប្រើប្រាស់ល្បិចកលទាំងនេះដោយចេតនាដើម្បីជំរុញយុទ្ធសាស្ត្រឈ្លានពានបែបហាន់ចំណិតសាច់ក្រកបម្រើឲ្យមហិច្ឆតាទាមទារយកទឹកដីចាស់មកវិញដែលផ្ទុយពីច្បាប់អន្តរជាតិជាពិសេសគោលការណ៍ខ្សែព្រំដែនមិនកែប្រែនេះជាការពិតដ៏ជូរចត់មួយដែលថាកិច្ចព្រមព្រៀងឈប់បាញ់ជារឿយគឺគ្មានអ្វីក្រៅពីกระดาษមួយសន្លឹកនោះទេដែលមិនអាចធានាសន្តិភាពឋិតថេរបង្កើតទំនុកចិត្តឬការពារអាយុជីវិតប្រជាជនត្រួតត្រងបានឡើយចេញពីនិន្នាការនេះយើងអាចមើលឃើញក្របខ័ណ្ឌនៃសង្គ្រាម3សន្តានសង្គ្រាមបំបាក់កម្លាំងសង្គ្រាមបំបាក់សេដ្ឋកិច្ចនិងសង្គ្រាមបំបាក់កេរ្តិ៍ឈ្មោះ1សង្គ្រាមបំបាក់កម្លាំងនេះគឺជាដំណើរការនៃសង្គ្រាមដែលមិនចំជាសង្គ្រាមនេះជាចំនួនរយៈពេលវែងដែលគ្មានការប្រឈមមុខដាក់គ្នាដោយផ្ទាល់ក្នុងទ្រង់ទ្រាយធំប៉ុន្តែត្រូវបានវាយប្រហារតាមរយៈការប៉ះទង្គិចរប៉េះរប៉ោះជាបន្តបន្ទាប់និងអូសបន្លាយរយៈពេលយូរនេះគឺជាការរត់ម៉ារ៉ាតុងយុទ្ធសាស្ត្រតែភាគីណាដួលមុននិងបាត់បង់អ្វីគ្រប់យ៉ាងគោលបំណងចម្បងគឺការបំផ្លាញបន្តិចម្ដងនៅកម្លាំងរបស់សត្រូវការបំផ្លាញធនធានជាតិនិងការធ្វើឲ្យខូចខាតដល់ស្ថិរភាពផ្ទៃក្នុងរហូតដល់គូបដិបកលែងមានសមត្ថភាពតស៊ូប្រឆាំងតបត2សង្គ្រាមបំបាក់សេដ្ឋកិច្ច
នេះរួមបញ្ចូលទាំងការប្រើប្រាស់ពាណិជ្ជកម្មនិងអធិពលសេដ្ឋកិច្ចជាអាវុធដើម្បីបំផ្លិចបំផ្លាញស្ថិរភាពជាតិជាប្រព័ន្ធការដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងទូលំទូលាយការរំខានយ៉ាងធ្ងន់ធ្ងរដល់ខ្សែចង្វាក់ផ្គត់ផ្គង់ការបិទគប់ផ្នែកបច្ចេកវិទ្យាការបិទគប់ហិរញ្ញវត្ថុត្រូវបានប្រើប្រាស់ដោយចេតនាដើម្បីបង្ខំប្រជាជាតិឯករាជ្យឲ្យចោះចាញ់ដោយមិនចាំបាច់ប្រើក្របកំភ្លើង3សង្គ្រាមបំបាក់កេរ្តិ៍ឈ្មោះសង្គ្រាមនេះមានទម្រង់ជាសង្គ្រាមព័ត៌មាននិងសង្គ្រាមចិត្តសាស្ត្រដែលប្រើប្រាស់ឃោសនាលាបពណ៌ជាលក្ខណៈប្រព័ន្ធសង្គ្រាមនេះកេងចំណេញពីភាពផុយស្រួយផ្ទៃក្នុងប្រទេសដូចជាអក្រិតកម្មឆបោកអនឡាញឬការប្រើប្រាស់ស្តង់ដារ2លើបញ្ហាសិទ្ធិមនុស្សមកធ្វើជាលេសដ៏សមស្របដើម្បីដាក់សម្ពាធពីខាងក្រៅវាយប្រហារលើស្ថាប័ននយោបាយក្នុងស្រុកនិងធ្វើឲ្យប្រជាជាតិមួយបាត់បង់ធម្មានុរូបនៅលើឆាកអន្តរជាតិសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីការធ្វើសង្គ្រាមក្នុងសតវត្សទី21លែងកំណត់ត្រឹមតែជាការប៉ះទង្គិចរវាងកងទ័ពនៅលើសមរភូមិរូបវ័ន្តទៀតហើយសង្គ្រាមបានវិវត្តទៅជាសំណាញ់ដ៏ស្មុគស្មាញនិងមានច្រើនសន្តិប់នៃវិបត្តិដែលប្រតិកលាគ្នាតែត្រូវបានរចនាឡើងដើម្បីធ្វើឲ្យសង្គមបាត់បង់ស្ថិរភាពមុនពេលសង្គ្រាមចំហត្រូវបានប្រកាសជាផ្លូវការនៅក្នុងគំរូថ្មីនេះការវាយប្រហារជាយុទ្ធសាស្ត្រលែងមានការបែងចែកចំពោះប្រជាជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធស្នូលទៀតហើយចំនួនទំនើបបានឈានដល់ការវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធនៃជីវភាពរបស់ប្រជាជនប្រជាពលរដ្ឋសាមញ្ញដោយបង្វែរទ្រព្យសាធារណៈឲ្យទៅជាសមរភូមិសកម្មយើងឃើញមានការវាយប្រហារដោយដ្រូនទំនើបតម្រង់លើសំណង់ស៊ីវិលរួមមានផ្លូវស្ពានទីសក្ការៈសាសនាសាលារៀននិងរោងចក្រចម្រាញ់ប្រេងទន្ទឹមនេះការបំផ្លិចបំផ្លាញដោយចេតនាទៅលើបំពង់បង្ហូរអូស្មန်និងការបាញ់ប្រហារទៅលើនាវាពាណិជ្ជកម្មដឹកប្រេងអន្តរជាតិបានคล้ายជាឧបករណ៍ដ៏ងាយស្រួលនៅក្នុងយុទ្ធវិធីនៃលបែងភូមិសាស្ត្រនយោបាយដោយមិនគិតគូរតលតែសោះចំពោះផលប្រយោជន៍សកលទាំងមូលការប្រើប្រាស់ការអនុវត្តច្បាប់ក្រៅដែនអធិបតេយ្យចំពោះបទល្មើសឆ្លងដែនដូចជាការឆបោកអនឡាញដើម្បីជាលេសកាន់កាប់ទឹកដីប្រទេសដទៃដោយខុសច្បាប់គឺជាទម្រង់សង្គ្រាមទំនើបមួយនៅក្នុងយុគសម័យនេះឯងសង្គ្រាមព្រំដែនកម្ពុជាថៃគឺស្ថិតនៅក្នុងស្ថានភាពនេះឯងដែលគេកំពុងកាន់កាប់ទឹកដីរបស់យើងខ្ញុំដែលផ្អែកថាទឹកដីយើងខ្ញុំខ្លះគឺជាផ្នែកនៃលបែងឆបោកជាមួយគ្នានេះសង្គ្រាមពាណិជ្ជកម្មបានប្រើប្រាស់របាំងកយដើម្បីដាក់ទណ្ឌកម្មនិងដកហូតការអនុគ្រោះពាណិជ្ជកម្មដែលមានពីមុនមកសង្គ្រាមបច្ចេកវិទ្យាបង្ហាញពីការប្រកួតប្រជែងយ៉ាងស្រួយស្រាលដើម្បីគ្រប់គ្រងសញ្ញាសព្វនិមិត្តស៊ីមីកុងឌីទ័រទំនើបនិងហេដ្ឋារចនាសម្ព័ន្ធសន្តិសុខ Cyber ដ៏សំខាន់ចុងក្រោយសង្គ្រាមនិងនយោបាយកំពានិយមតាក់ទងនឹងធនធានធម្មជាតិបាននឹងកំពុងរុញច្រានឲ្យមានការដណ្ដើមគ្នាយ៉ាងខ្លាំងក្លា
និងរដ្ឋបិទលើធនធានយុទ្ធសាស្ត្រនានានៅលើពិភពលោកដោយជាធម្មពលនិងរ៉ែកម្រដែលធ្វើឲ្យប្រទេសងាយរងគ្រោះធ្លាក់ចូលទៅក្នុងសំណាញ់អសន្តិសុខជាប្រព័ន្ធការវិវត្តដ៏គួរឲ្យព្រួយបារម្ភនៅក្នុងបរិបទនេះគឺការបំពានច្បាប់អន្តរជាតិដោយតួអង្គដែលមានអំណាចដែលអនុវត្តសិទ្ធិការពារខ្លួនបែបផ្ដាច់មុខការវេយលុកមុនដោយគ្មានហេតុផលត្រឹមត្រូវនិងយុទ្ធសាស្ត្រកំណត់គោលដៅដកក្បាលម៉ាស៊ីនដឹកនាំការគម្រាមកំហែងសន្តិសុខជាប្រព័ន្ធនេះបានបំផ្លាញទាំងស្រុងនៅសុបិននៃសន្តិសុខរួមជាលទ្ធផលហានិភ័យបែបនេះបានបង្កឲ្យមានការរត់ប្រណាំងសពាវុធដ៏គ្រោះថ្នាក់នៅទូទាំងពិភពលោកដោយធ្វើឲ្យប្រទេសងាយរងគ្រោះយល់ឃើញច្បាស់ថាសិទ្ធិសញ្ញាអន្តរជាតិតែមួយមុខមិនអាចការពារពួកគេពីការឈ្លានពានពីខាងក្រៅបានឡើយជាការឆ្លើយតបប្រទេសទាំងឡាយត្រូវបង្ខំចិត្តស្វែងរកការកសាងកម្លាំងយោធាយ៉ាងរហ័សហើយអាចនឹងឈានដល់ការបំពាក់អាវុធនុយក្លេអ៊ែរនៅក្នុងរចនាសម្ព័ន្ធតំបន់នៅពេលដែលការរស់រានមានជីវិតរបស់រដ្ឋអធិបតេយ្យត្រូវរងការគំរាមកំហែងជាបន្តបន្ទាប់ដោយការអនុវត្តច្បាប់ក្រៅដែនអធិបតេយ្យរដ្ឋនានាត្រូវបង្ខំចិត្តឲ្យបង្កើតសមត្ថភាពវាយបកវិញជាលើកទី2ឲ្យបានរឹងមាំការព្រួយបារម្ភសន្តិសុខជាប្រព័ន្ធនេះកំពុងតែរុញច្រានឲ្យមានវគ្គដ៏អាក្រក់នៃការរីកផ្សាយសពាវុធទូទាំងពិភពលោកដែលអាចធ្វើឲ្យដួលរលំទាំងស្រុងនៃក្របខ័ណ្ឌអន្តរជាតិនៃការមិនរីកផ្សាយសពាវុធសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីនៅលើក្តារអុកភូមិសាស្ត្រនយោបាយសកលនេះយើងត្រូវតែវាយតម្លៃឲ្យបានហ្មត់ចត់អំពីជោគវាសនាចុងក្រោយនៃប្រទេសតូចៗនិងប្រទេសកំពុងអភិវឌ្ឍការពិតដ៏ជូរចត់នេះគឺថាប្រទេសកំពុងអភិវឌ្ឍត្រូវស្ថិតនៅក្រោមឥទ្ធិពលនៃខ្យល់បក់រេរាមិនអាចទាយទុកជាមុនបាននៃការប្រកួតប្រជែងរវាងមហាអំណាចហើយពួកគេជារឿយៗបានคล้ายទៅជាជនរងគ្រោះជាប្រព័ន្ធដោយការដាក់សម្ពាធយ៉ាងខ្លាំងពីសកលលោកយើងបានคล้ายទៅជាគោលដៅដាក់សម្ពាធនិងវាយប្រហារយ៉ាងខ្លាំងដោយប្រើបញ្ហាដ៏ស្មុគស្មាញធ្វើជាលេសដោយជាការប្រើស្តង់ដារ2លើបញ្ហាសិទ្ធិមនុស្សការរិចរិលបរិស្ថាននិងអក្រិតកម្មឆ្លងដែនដោយជាការឆោបោកអនឡាញជាដើមការចោទប្រកាន់ជាអន្តរជាតិទាំងនេះតែងតែមើលរំលងដោយអយុត្តិធម៌ទៅលើចំណុចខ្សោយនៃរចនាសម្ព័ន្ធនិងសមត្ថភាពអភិវឌ្ឍទន់ខ្សោយរបស់ប្រទេសយើងហើយពួកគេបានប្រើប្រាស់ស្តង់ដារកម្រិតខ្ពស់របស់ប្រទេសអ្នកមានដើម្បីដាក់បន្ទុកធ្វើការវិនិច្ឆ័យដាក់ទណ្ឌកម្មនិងដាក់ឲ្យឯកោប្រជាជាតិដែលកំពុងតែខិតខំស្ដារឡើងវិញក្រោយចំនួនប្រវត្តិសាស្ត្រលើសពីនេះនៅក្នុងពិភពលោកដែលមានទំនាក់ទំនងគ្នាយ៉ាងជ្រាលជ្រៅចំណុចខ្ទប់ដង្ហើមជាភូមិសាស្ត្រនិងសេដ្ឋកិច្ចនៅឯនាយម្ខាងនៃភពផែនដីក៏អាចបិទខ្ទប់ដង្ហើមរួមរបស់យើងបានយ៉ាងងាយស្រួលបើសិនបើច្រកសមុទ្រជាយុទ្ធសាស្ត្រដូចជាច្រកម៉ាឡាកាច្រកហូម៉ូសសមុទ្រក្រហមឬព្រែកចេក CA ត្រូវបានបិទខ្ទប់ឬប្រសិនបើខ្សែចង្វាក់ផ្គត់ផ្គង់សកល
នៃស៊ីមីកុងដុយទ័រត្រូវបានកាត់ផ្តាច់ភ្លាមនោះសេដ្ឋកិច្ចក្នុងស្រុករបស់យើងក៏នឹងទទួលរងគ្រោះផលប៉ះពាល់ដល់គ្រោះថ្នាក់នេះភ្លាមដែរយើងកំពុងរស់នៅក្នុងយុគសម័យនៃការយកសេដ្ឋកិច្ចពាណិជ្ជកម្មធ្វើជាអាវុធទាំងស្រុងហើយច្បាប់ទម្លាប់ត្រូវបានផ្លាស់ប្ដូរដោយមិនអាចទាយទុកជាមុនបានពីមួយថ្ងៃទៅមួយថ្ងៃគ្មានអ្វីត្រូវបានធានាទៀតទេហើយគោលការណ៍ពាណិជ្ជកម្មសេរីដែលយើងធ្លាប់ត្រូវបានគេជំរុញឲ្យអនុវត្តត្រូវបានគេបោះបង់ចោលនៅពេលដែលគោលការណ៍ទាំងនេះមិនបានបម្រើផលប្រយោជន៍ភ្លាមដល់ក្រុមប្រទេសស្ថាបនិកនៃគោលការណ៍នេះមានន័យថាគេដាក់គោលការណ៍ឲ្យយើងអនុវត្តខាប់ពីពេលមុនឥឡូវអ្នកទាំងនោះកំពុងតែបំផ្លាញគោលការណ៍នេះឯងតែម្ដងសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីនៅក្នុងកលៈទេសៈសកលដ៏គ្រោះថ្នាក់យើងត្រូវគិតគូរឡើងវិញអំពីតួនាទីពិតប្រាកដនៃអំណាចនីតិបញ្ញត្តិនិងរបៀបដែលយើងអាចបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកដោយប្រសិទ្ធភាពជាមួយអំណាចនីតិប្រណិប័តអំណាចនីតិបញ្ញត្តិមិនអាចដំណើរការត្រឹមតែម៉ាស៊ីនអនុម័តច្បាប់ដោយអកម្មឬជាអ្នកឈរមើលវិបត្តិដែលកំពុងកើតឡើងនោះឡើយយើងក៏ត្រូវឈានជើងចូលទៅក្នុងតួនាទីរដ្ឋធម្មនុញ្ញរបស់យើងដោយសកម្មក្នុងនាមជាអ្នកគិតគូរយុទ្ធសាស្ត្រជាទីប្រឹក្សាជាន់ខ្ពស់ដែលផ្ដល់ដំបូន្មានដែលមានសុភវិនិច្ឆ័យនិងជាអ្នកមានរចនាចក្ខុវិស័យវែងឆ្ងាយដែលរៀបចំផែនការការពាររយៈពេលវែងលើសហួសពីរដ្ឋពីវគ្គនៃរដូវកាលបោះឆ្នោតចំណុចក្នុងនេះខ្ញុំចង់និយាយបន្តិចសូមកុំនិយាយថាកាលពីហ៊ុនសែននៅធ្វើនាយករដ្ឋមន្ត្រីរយៈពេល38ឆ្នាំពេលនោះគឺមិនត្រូវបានលើកអំពីតួនាទីនៃនីតិបញ្ញត្តិនោះទេមិនមែនយ៉ាងដូចនេះឥឡូវមកកាន់នីតិបញ្ញត្តិទាមទារអំណាចកាន់តែខ្ពស់មិនមែនអញ្ចឹងប៉ុន្តែយើងជានីតិបញ្ញត្តិមិនអាចនៅសម្លឹងឈរមើលត្រឹមតែអ្នកអនុវត្តច្បាប់នោះឡើយអ្វីដែលសំខាន់នោះគឺប្រព័ន្ធនៃការពមៀនទុកជាមុននិងហេដ្ឋារចនាសម្ព័ន្ធទប់ស្កាត់វិបត្តិពិតប្រាកដរបស់យើងគឺស្ថិតនៅក្នុងបណ្ដាញអន្តរជាតិដ៏រឹងមាំនៃសមាជិកសភាដែលប្រកបដោយគតិបណ្ឌិតនិងបទពិសោធន៍យើងអាចផ្ដល់សញ្ញាអាសន្នឲ្យគ្នាទៅវិញទៅមកនិងសម្របសម្រួលរៀបចំរនាំងការពារជាលក្ខណៈអន្តរជាតិបានយ៉ាងឆាប់រហ័សដើម្បីរាំងភ្នក់ភ្លើងនៃចំនួនកុំឲ្យរាលដាលទៅជាភ្លើងឆាបឆេះពេញក្នុងតំបន់តួនាទីជាមូលដ្ឋាននៃស្ថាប័ននីតិបញ្ញត្តិគឺការលើកកម្ពស់ទំនុកចិត្តទៅវិញទៅមកជាប្រព័ន្ធពោលគឺទំនុកចិត្តដ៏ជ្រាលជ្រៅដែលអនុញ្ញាតឲ្យយើងជួយផ្ដល់សញ្ញាអាសន្នឲ្យគ្នាទៅវិញទៅមកនៅពេលដែលគ្រោះថ្នាក់នៃចំនួនឈានដល់មុខទ្វារផ្ទះរបស់យើងនេះជាទំនុកចិត្តដែលយើងត្រូវតែកសាងនៅពេលនេះមិនត្រឹមតែសម្រាប់សន្តិសុខរបស់ប្រទេសដៃគូរបស់យើងប៉ុណ្ណោះទេប៉ុន្តែគឺសម្រាប់ខ្លួនយើងផ្ទាល់ផងដែរពីព្រោះភ្លើងសង្គ្រាមនៃប្រទេសមួយលែងជារឿងដាច់ដោយឡែកទៀតហើយដល់យើងហើយអាចបកផ្សែងមកដល់ជើងមេឃរបស់យើងនិងអាចខ្ទប់ដង្ហើមរបស់យើងបានយ៉ាងងាយស្រួល
យើងអាចមានជំរើសផ្សេងតែជាជំរើសនៃការវិលត្រឡប់ទៅរកស្ថានភាពអ្នកខ្លាំងរស់អ្នកខ្សោយស្លាប់ពលគឺការវិលទៅរកសង្គមដែលប្រើច្បាប់ព្រៃគ្រប់គ្រងបណ្ដាញសកលនៃប្រធានសភារបស់យើងត្រូវតែហ៊ាននិយាយឲ្យបានច្បាស់លាស់និងមានឥទ្ធិពលប្រឆាំងនឹងនិន្នាការដ៏គ្រោះថ្នាក់ទាំងនេះដោយរៀបចំជារណសេរីដែលមានរចនាសម្ព័ន្ធមិនរង្គោះរង្គើយើងត្រូវរួមគ្នានឹងបដិសេធយ៉ាងដាច់អហង្ការចំពោះកម្លាំងដែលបង្កអស្ថិរភាពបែបនេះមិនឲ្យរីករាលដាលពេញតំបន់របស់យើងជ្រៀតចូលទៅក្នុងទីធ្លាក្រោយផ្ទះរបស់យើងដើម្បីពង្រឹងអាណត្តិនេះយើងត្រូវតែរក្សាទំនាក់ទំនងនិងការសម្របសម្រួលជាប្រចាំរវាងស្ថាប័នរបស់យើងដោយអនុញ្ញាតឲ្យការទូតសភាដើរតួនាទីជាអ្នកការពារពហុភាគីនិយមដ៏រឹងមាំសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីការពិតនាពេលបច្ចុប្បន្នបានក្រើនរំលឹកយើងថាទោះបីជាយើងត្រឹមតែអង្គុយមើលភ្លើងសង្គ្រាមនៅតំបន់ដទៃក៏ផ្សែងហុយអាចធ្វើឲ្យយើងថប់ដង្ហើមដូចគ្នាផលប៉ះពាល់សេដ្ឋកិច្ចដែលបណ្ដាលមកពីសង្គ្រាមនៅឆ្ងាយមិនមែនជារឿងដាច់ដោយឡែកទៀតទេតែបានប៉ះពាល់ដោយផ្ទាល់ដល់សេដ្ឋកិច្ចក្នុងស្រុករបស់យើងតាមរយៈតម្លៃប្រេងឥន្ធនៈដែលហក់ឡើងយ៉ាងគំហុកការផ្ដាច់ចរន្តទីផ្សារនាំចេញនិងអត្រាអតិផរណាកាន់តែខ្ពស់សំណួរដ៏សំខាន់ដែលយើងត្រូវសួរខ្លួនឯងនៅថ្ងៃនេះគឺថាតើយើងត្រូវបន្ថែមភ្នក់ភ្លើងរបស់ប្រទេសដទៃឬមួយយើងត្រូវខិតខំពន្លឿនការរៀបចំផ្ទះសម្បែងឲ្យបានរៀបរយពន្លឿនការបង្កើតប្រព័ន្ធប្រកាសអាសន្នផ្ទៃក្នុងនិងការរៀបចំឧបករណ៍ពន្លត់ភ្លើងរបស់យើងចម្លើយគឺច្បាស់លាស់យើងដាច់ខាតមិនទៅរួមបន្ថែមភ្នក់ភ្លើងសង្គ្រាមនោះឡើយហើយក៏មិនត្រូវលោតចូលទៅក្នុងចំនួនទៅក្នុងលបែងចំនួនរបស់មហាអំណាចដែលកំពុងប្រកួតប្រជែងគ្នានោះដែរផ្អែកលើស្មារតីនេះខ្ញុំមានទស្សនៈថាស្ថាប័ននីតិបញ្ញត្តិគួរតែជំរុញរបៀបវិរៈយុទ្ធសាស្ត្រចំនួន5ដោយខាងក្រោមដែលជាសកម្មភាពជាក់ស្ដែងដែលអាចអនុវត្តបានទី1បូរណភាពទឹកដីនិងការបង្កកចំនួនដើម្បីតតាំងនឹងការគម្រាមកំហែងនៃការប្រើប្រាស់កម្លាំងនិងទប់ស្កាត់ការឈ្លានពានទឹកដីមិនឲ្យបង្កជាភាពវឹកវរបណ្ដាញតំបន់របស់យើងត្រូវតែដើរតួនាទីឈានមុខក្នុងការស្ដារឡើងវិញនៅគោលការណ៍គ្រឹះអន្តរជាតិដែលបានកកើតចេញពីផេះផង់និងការបំផ្លិចបំផ្លាញដោយសង្គ្រាមលោកពីរលើកជាប់គ្នាយើងត្រូវតែការពារយ៉ាងម៉ឺងម៉ាត់នៅគោលការណ៍ដ៏ពិសិដ្ឋនៃអធិបតេយ្យរបស់រដ្ឋបូរណភាពទឹកដីនិងការដោះស្រាយជម្លោះដោយសន្តិវិធីតែមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាស៊ានក៏ដូចជាស្មារតីអមតៈនៃលិខិតតុបករណ៍សភាដូចជាធម្មនុញ្ញសន្តិភាពសកលតែត្រូវបានអនុម័តនៅរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងលើពីនេះយើងក៏អាចពិចារណាបង្កើតក្រុមអ្នកសង្កេតការណ៍សភាសម្រាប់បទជបាញ់គុំគ្នាជាមួយយន្តការដែលមានស្រាប់ដើម្បីធានាថាការត្រួតពិនិត្យជាអន្តរជាតិមានភាពរឹងមាំគ្រប់គ្រាន់ក្នុងការទប់ស្កាត់ការប៉ះទង្គិចគ្នាតាមព្រំដែនខ្នាតតូច
មិនឲ្យរីករាលដាលទៅជាសង្គ្រាមរ៉ាំរ៉ៃទី2បណ្ដាញអន្តរជាតិជាអ្នកសម្រុះសម្រួលឆ្នើមសភាដើម្បីឈានផុតពីការទូតបែបអកម្មយើងអាចពិចារណាលើការបង្កើតបណ្ដាញអន្តរជាតិនៃអ្នកសម្រុះសម្រួលតឆ្នើមប្រមូលផ្ដុំនៅសមាជិកសភាលេចធ្លោដែលអាចជំរុញការសម្រុះសម្រួលឲ្យមានសន្តិភាពដោយសកម្មប្រធានអង្គនីតិបញ្ញត្តិទាំងអស់សុទ្ធសឹងជាអិសរាជជននយោបាយដែលមានបទពិសោធន៍ខ្ពស់មានបណ្ដាញទំនាក់ទំនងអន្តរជាតិយ៉ាងទូលំទូលាយនិងមានកិត្យានុភាពដែលបានកសាងជាយូរមកហើយបណ្ដាញសម្រុះសម្រួលឯកទេសនេះត្រូវតែឈានជើងឲ្យផុតពីការតឹងរ៉ឹងនៃមនោគមវិជ្ជាដែលអាចធ្វើសកម្មភាពដោយភាពរហ័សរហួនដើម្បីសម្រុះសម្រួលផ្ទាល់ជាមួយភាគីជម្លោះមុនពេលដែលការប៉ះទង្គិចគ្នាបន្តិចបន្តួចអាចផ្ទុះឡើងបង្កជាសង្គ្រាមទ្រង់ទ្រាយធំជារចនាសម្ព័ន្ធបណ្ដាញអ្នកសម្រុះសម្រួលឆ្នើមទាំងនេះគួរតែមានសេរីភាពប្រណិប័តក្រោមអាណត្តិបទបែនមួយចាកឆ្ងាយពីភាពរសើបការដាក់កំហិតនយោបាយនិងពិធីការដ៏តឹងរ៉ឹងនៃការទូតបែបប្រពៃណីរវាងរដ្ឋនិងរដ្ឋដែលប្រើដោយអំណាចនីតិប្រណិប័តទី3គណៈនយោបាយស្ថាប័ននិងដំណោះស្រាយតាមផ្លូវច្បាប់ដើម្បីជំនួសជាអចិន្ត្រៃយ៍នៅច្បាប់ព្រៃអ្នកខ្លាំងឈ្នះដោយគណៈនយោបាយស្ថាប័នពិតប្រាកដស្ថាប័ននីតិបញ្ញត្តិរបស់យើងត្រូវតែបន្តចេញសេចក្តីថ្លែងការណ៍រួមដ៏មានឥទ្ធិពលនិងបង្ហាញសាមគ្គីភាពឥតងាយរេយើងត្រូវតែឈរជារណសិរ្សជួរមុខរួមគ្នាក្នុងការតស៊ូមតិដើម្បីការពារច្បាប់អន្តរជាតិការទូតការសន្ទនាបើកចំហនិងសណ្ដាប់ធ្នាប់អន្តរជាតិផ្អែកលើវិធានច្បាប់តាមរយៈការចងក្រងបណ្ដាញពហុភាគីនិយមឲ្យកាន់តែរឹងមាំសម្លេងរួមរបស់យើងត្រូវតែមានកម្លាំងខ្លាំងក្លាដើម្បីប្រឆាំងនិងទប់ស្កាត់ដោយសកម្មចំពោះការប្រើប្រាស់កម្លាំងនិងការគំរាមកំហែងប្រើប្រាស់កម្លាំងនៅលើឆាកអន្តរជាតិខ្ញុំមានទស្សនៈថាសហគមន៍ដែលគោរពច្បាប់របស់យើងក៏បីខិតខំស្វែងរកច្បាប់ដើម្បីទប់ស្កាត់ល្បិចកលប្រផេះដែលចាំពង្រីកមហិច្ឆតាទឹកដីនិងការត្រួតត្រាលើអធិបតេយ្យប្រទេសដទៃដោយបង្ខំដែលផ្ទុយនឹងច្បាប់អន្តរជាតិទី4ការពារសេដ្ឋកិច្ចនិងពាណិជ្ជកម្មពហុភាគីដើម្បីការពារសេដ្ឋកិច្ចរបស់យើងពីផលប៉ះពាល់អវិជ្ជមាននៃឥទ្ធិពលខាងក្រៅបណ្ដាញប្រធានសភាត្រូវផ្ដល់អាទិភាពដល់ការអនុម័តនិងការអនុវត្តសន្ធិសញ្ញាសេដ្ឋកិច្ចពហុភាគីដោយគ្មានការរើសអើងដោយទាញយកផលប្រយោជន៍ដែលសកម្មពីក្របខ័ណ្ឌពាណិជ្ជកម្មតំបន់ដែលមានស្រាប់ដើម្បីទប់ស្កាត់មហាអំណាចមិនឲ្យចាត់ទុកប្រទេសតូចតាចជាកូនអុកដែលអាចតត់ចោលលើពីនេះយើងត្រូវគៀងគរសម្លេងរួមរបស់យើងដើម្បីប្រឆាំងយ៉ាងខ្លាំងក្លាចំពោះនយោបាយកំពារនិយមពាណិជ្ជកម្មដែលត្រូវបានរុញច្រានដោយរបៀបវិរៈនយោបាយលាក់កំបាំងការយកលេសបរិស្ថាននិងការអនុវត្តស្តង់ដារ2លើបញ្ហាសិទ្ធិមនុស្សដើម្បីយករឿងទាំងនោះធ្វើជាអាវុធក្នុងទំនាក់ទំនងសេដ្ឋកិច្ច
ប្រឆាំងនឹងរដ្ឋដែលទន់ខ្សោយជាងក្រៅពីការតស៊ូមតិនេះយើងត្រូវពង្រឹងបណ្ដាញនិងរចនាសម្ព័ន្ធសេដ្ឋកិច្ចរបស់យើងឲ្យរឹងមាំដើម្បីបង្កើតជាខែរឹងមាំប្រកបដោយភាពធន់និងធានាថាយើងអាចការពារទីផ្សារក្នុងស្រុករបស់យើងបានយ៉ាងសកម្មទប់ស្កាត់ការរំខានដ៏ធ្ងន់ធ្ងរដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងធានាបាននូវការងារសមរម្យនិងមានស្ថិរភាពសម្រាប់ប្រជាជនរបស់យើងទី5ការការពារកេរ្តិ៍ឈ្មោះដើម្បីប្រឆាំងនឹងការវាយប្រហារលើកិត្យានុភាពនិងការធ្វើឲ្យបាត់បង់ធម្មានុរូបជាប្រព័ន្ធចំពោះរដ្ឋដែលទន់ខ្សោយយើងចាំបាច់ត្រូវពង្រឹងការផ្លាស់ប្ដូរទស្សនកិច្ចសភាកម្រិតខ្ពស់ឲ្យបានសកម្មដើម្បីបង្ហាញពីការពិតជាក់ស្ដែងនៅលើទឹកដីនិងលុបបំបាត់ចោលដោយប្រសិទ្ធភាពនៅព័ត៌មានមិនពិតនិងការខិតខំបង្កអស្ថិរភាពពីខាងក្រៅយើងត្រូវតែពង្រឹងការបដិញ្ញាចិត្តនៃបណ្ដាញប្រតិបត្តិរបស់យើងដើម្បីធានាថាដែនដីនៃរដ្ឋសមាជិកណាមួយនឹងមិនត្រូវបានប្រើប្រាស់ឲ្យធ្វើជាទីតាំងបើកការវាយប្រហារឬជាជំរកសុវត្ថិភាពនៃការរៀបចំការវាយប្រហារផ្នែកនយោបាយសកម្មភាពវិធានសេនាឬយុទ្ធនាការបរិហាកេរ្តិ៍ប្រឆាំងគ្នាទៅវិញទៅមកនោះឡើយក្នុងនាមជាប្រធានសភាយើងមានឥទ្ធិពលយ៉ាងខ្លាំងនៅក្នុងការដឹកនាំអប់រំសាធារណមតិនិងមតិមហាជនជាតិនិងអន្តរជាតិនៅពេលដែលយុទ្ធនាការបរិហាកេរ្តិ៍ដ៏ពុះពុលចាប់ផ្ដើមគ្រុឌរណ្ដប់លើប្រព័ន្ធផ្សព្វផ្សាយយើងត្រូវតែពង្រឹងកិច្ចសហការរបស់យើងឲ្យបានឆាប់តាមរយៈការបែងចែករំលែកព័ត៌មានដោយចាប់ដៃគ្នាស្អិតរមួតដើម្បីនិយាយការពិតនិងទាមទារយុត្តិធម៌សម្រាប់ប្រជាជាតិរបស់យើងសម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីពិភពលោកអាចនឹងបន្តជួបភាពវឹកវរហើយសម្ពាធភូមិសាស្ត្រនយោបាយនឹងកាន់តែកើនឡើងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃទោះជាយ៉ាងណាក៏ដោយជោគវាសនានៃប្រជាជាតិរបស់យើងមិនត្រូវស្ថិតនៅលើចុងបិចរបស់ប្រទេសមហាអំណាចនោះទេយើងក៏មិនអាស្រ័យលើការប្រែប្រួលនិងមិនប្រកបប្រជានៃក្តារអុកភូមិសាស្ត្រនយោបាយនោះដែរជោគវាសនានៃប្រជាជាតិរបស់យើងគឺស្ថិតនៅលើដៃរបស់យើងផ្ទាល់យ៉ាងពិតប្រាកដយើងគួរប្រើប្រាស់សន្និសីទនេះដើម្បីពង្រឹងឡើងវិញនៅការបញ្ញាចិត្តរបស់យើងចំពោះច្បាប់អន្តរជាតិការរស់នៅជាមួយគ្នាដោយសន្តិវិធីការគោរពគ្នាទៅវិញទៅមកនិងភាពរុងរឿងរួមគ្នាយើងត្រូវពង្រឹងការទូតសភាដើម្បីជាកម្លាំងចលករគាំទ្រដល់កិច្ចសន្ទនាទំនុកចិត្តនិងសន្តិភាពហើយខ្ញុំសូមយកឱកាសនេះសូមជម្រាបអង្គប្រជុំថានៅក្នុងចំនួនសម្ដែងការគួរសមយើងក៏បានឆ្លៀតដើម្បីពិភាក្សាថាតើប្រទេសណានឹងក្លាយទៅជាអ្នករៀបចំនៅសន្និសីទ ISC លើកទី3ខ្ញុំសូមជម្រាបនិងសូមអរគុណចំពោះអាដាមប្រធានព្រឹទ្ធសភាឥណ្ឌូនេស៊ីដែលស្ម័គ្រចិត្តធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2027សូមអរគុណសម្រាប់ខ្លួនខ្ញុំនៅសាលអាណត្តិរហូតដល់2030
ដូច្នេះខ្ញុំមានលទ្ធភាពទៅឥណ្ឌូនេស៊ីបន្ទាប់ទៅ2027 2028 2029អាចតាត្រឹម2029នៅសល់3ឆ្នាំទៀតអញ្ចឹងខ្ញុំនៅមានលទ្ធភាពដើម្បីធ្វើដំណើរហើយពេលនោះខ្ញុំមិនតាន់ចាស់ពេកទេប៉ុន្តែសក់ក្បាលក៏នៅតែខ្មៅទុកឲ្យនាយករដ្ឋមន្ត្រីសក់សទៅចុះពួកគេក្មេងជាមួយនឹងការប្រកាសបើកសន្និសីទខ្ញុំសូមជូនពរឲ្យសន្និសីទប្រធានសភានិងអន្តរសភាលើកទី2ទទួលបាននូវកិច្ចពិភាក្សាប្រកបដោយអត្ថន័យនិងជោគជ័យដ៏ត្រចះត្រចង់សូមអរគុណថ្លែងនេះខ្ញុំសូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោប្រធានព្រឹទ្ធសភាសម្រាប់ការថ្លែងសន្ទរកថាបើកនិងការប្រកាសបើកសន្និសីទ IAC 2ជាផ្លូវការ